តាំងពីថ្ងៃព្រហស្បតិ៍ទី10តុល្លារមកក្នុងក្នុងរយៈពេលតែ48ម៉ោងកងកម្លាំងបណ្ដោះអាសន្នអង្ការសហប្រជាជាតិប្រចាំលីបង់ហៅកាត់ថា UN បានរងរបួសជាបន្តបន្ទាប់ក្នុងចំនួនយ៉ាងហោចប្រាំនាក់ក្រិតត្រឹមថ្ងៃអាទិត្យទី13តុល្លារដោយការវាយប្រហាររបស់អ៊ីស្រាអែល ការវាប្រហារប៉ះដល់ក្រុមវីនីលក៏បានបង្កោបង្កើតឲ្យមានប្រតិកម្មជាច្រើនប្រជាជននឹងអ៊ីស្រាអែលជាង40ប្រទេសមានជាអាចបារាំងអង្គលីឥណ្ឌាចិនកាកតាតូគីឬក៏ឥណ្ឌូនេស៊ីព្រមទាំងសម្ដេចប៉ាផងបានចេញសេចក្តីថ្លែងការណ៍ផ្ដាល់ការគ្រប់គ្រងទាំងស្រុងដល់កងកម្លាំងបណ្ដោះអាសន្នមួកខាវអង្ការសហប្រជាជាតិនៅលីបងនឹងបានជំរុញឲ្យមានការការពារសวัสดิភាពកងមួកខាវវីនីលអ៊ីស្រាអែលថាសោកស្ដាយ ដែលទាហានភីនីរងរបួសក៏ប៉ុន្តែមិនមិនឈប់ការផ្លោវាយប្រហារយ៉ាងប្រសាចទៅលើលីបងទេនឹងបានបើកការប្រយុទ្ធជើងគោកតតាំងចលនាហេសបូឡានៅតាមតំបន់ជិតព្រំដែនលីបងអ៊ីស្រាអែលទៀតនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីនណេតានយ៉ាហូបានអំពីវនីយដោយចំចំ chief ភាសាអង់គ្លេសនៅថ្ងៃអាទិត្យទី13តុលាឲ្យលោកអាកេលិកាធិកាអង្គការសហប្រជាជាតិ ដកក្រុមហ្វីនីលចេញពីភៀកខណ្ឌត្បូងលីបងទៅរោគកន្លែងមានសวัสดิភាពភ្លាមនិងជាបន្ទាន់សម្រាប់លោកនេតានយ៉ាហូដើម្បីសวัสดิភាពហ្វីនីលត្រូវតែចាក់ចេញពីតំបន់គ្រោះថ្នាក់តែកាលពីថ្ងៃសុកហ្វីនីលបានចាប់ប្រកាន់យោធាអ៊ីស្រាអែលថាបានបាញ់ដំរង់ដោយចេតនាតែម្ដងទៅលើទីតាំងរបស់ដំណាងអង្ការសហប្រជាជាតិ ហេតុអ្វីបានជាអ៊ីស្រាអែលក៏ដាវីប្រហារកងកម្លាំងបណ្ដោះអាសន័អង្គការសហប្រជាជាតិដែរតើកងកម្លាំងនេះជានរណាមានទួនាទីអ្វីខ្លះនៅលីបង់ហេតុអ្វីក៏នៅស្ងៀមបណ្ដោយឲ្យមានអំពើហិង្សាប្រយុទ្ធគ្នាដោយសេរីយ៉ាងដូច្នេះ បងកើតឡើងនៅក្នុងឆ្នាំ1978នៅមានទីສະ្នាក់ការនៅក្រុងណាកូរ៉ាភៀកខាំងតំបងលីបងកងកម្លាំងបណ្ដោះអាសនប្រចាំលីបង فين ីលមានសមាជិកជាកងទ័ពមុកឃីវសម្រាប់ជួយតាមដានការដកកងទ័ពអ៊ីស្រាអែលចេញពីភៀកខាំងតំបងនៃលីបងនិងរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិហើយជួយរដ្ឋាភិបាលលីបងឲ្យមានអំណាចគ្រប់គ្រាន់គ្រប់គ្រងប្រទេសយ៉ាងពេញលេញ ដោយស្ថានភាពភូមិសាស្ត្រនយោបាយចេះតែវិវត្តបេសកកម្មរបស់ Vinil ត្រូវបានកែប្រែនៅឆ្នាំ1982ម្ដងនិងនៅឆ្នាំ2000ម្ដងតាំងពីឆ្នាំ2006មក Vinil មានភារកត្រួតពិនិត្យការបិញ្ចប់អំពើហឹង្សានៅតំបន់ភូមិខានត្បូងលីបងនិងជួយស្រាវជ្រាវបេសកកម្មមនុស្សធម៌ឲ្យទៅប្រជាជនស៊ីវិលប្រមទាំងសម្របស្រួលការធ្វើមិត្តភូមិនិវត្តរបស់អ្នកស្វាក់ចិត្តឲ្យប្រព្រឹត្តទៅដោយសវត្ថភាព តែសម្រាប់និក្ខេបបទនេះគឺជាពេស្កកម្មដែលមិនអាចទៅរួចគិតមកទល់នឹងខែមេសាឆ្នាំ2024 FINIL មានសមាជិកជាង10000នាក់ក្នុងនោះជាង9000នាក់ជាទីហ៊ានឈូជើងនៅตำบลត្រណប់តាមបន្ទាយព្រំដែនមិនផ្លូវការរបស់លីបងនឹងអ៊ីស្រាអែលប្រវែង120គីឡូម៉ែត្រ គូដោយអង្គការសហប្រជាជាតិកាលពីឆ្នាំ2000 Finuil មានកាតព្វកិច្ចត្រួតពិនិត្យការអនុវត្តសេចក្តីសម្រាប់ចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលចែកអនុញ្ញាតឲ្យតៃទាហានលីបងនិងទាហានមួកខៀវប៉ណោះអាចពង្រីកវត្តមាននៅក្នុងតំបន់ដែលងុំដោយអំពើហឹង្សាប្រយុទ្ធតតាំងគ្នាជាញឹកញយរវាងកងទ័ពរដ្ឋាភិបាលលីបងនិងចលនាប្រដាប់អាវុធស្និទ្ធនឹងអ៊ីរ៉ង់គឺហេសបូឡានិងរវាងហេសបូឡាជាមួយអ៊ីស្រាអែលក៏ប៉ុន្តែ ភ្នំពេញមានសិទ្ធិត្រឹមតែការពៀលខ្លួនទល់នឹងការវាយប្រហារដៅចំខ្លួនតែប៉ុណ្ណោះដោយជាបណ្ដាសមាជិកមូខីអង្គការសហប្រជាជាតិផ្សេងទៀតដែរកងកម្លាំងបណ្ដោះអាសនប្រចាំនីបងមិនមែនជាកងពលយោធាប្រដាប់អាវុធឬក៏ជាកងតបប្រយុទ្ធទេ ក្រុម무ខ يو фі 닐បានត្រឹមតែឈោមើសកម្មភាពរបស់គូប្រយុទ្ធ Hezbollah នៅអ៊ីស្រាអែលតែมันអាចបញ្ជាក់សកម្មភាពអវ័យបានទាំងអស់ពោលគឺជាមហាអំណាចដែលគ្មានអំណាចតែតាមអង្ការសហប្រជាជាតិកងកម្លាំង무ខ يو មានទីហាននៅនគរបាលសរុបជាង100,000នាក់នៅទូទាំងពិភពលោកកំពុងធ្វើជាកម្លាំងជំនួយនៅក្នុង120ប្រទេសទីហាន무ខ يو ច្រើនតែធ្វើការក្នុងតំបន់ដាច់ឆាយសរយ៉ាល់និងជាតំបន់ដែលមានគ្រោះថ្នាក់ខ្លាំង